ញោមឈ្មោះឈុនខេងអាយុ39ខ្ញុំមានសុខកំណើតនៅភូមិឈុកស្រុកអង្គឃុំរស់នៅម្នាក់ឯងអពុកម្ដាយឈាត់ស្លាប់អស់ហើយតាំងពីអពុកម្ដាយខ្ញុំស្លាប់មកខ្ញុំវាពិបាកខ្ញុំមកនៅភ្នំពេញនេះរយៈ25ឆ្នាំហើយកប់មុខរបរលក់ដូរលក់ទឹកសុទ្ធកាលបាយចេញទៅអត់ទូរស័ព្ទចឹងទៅខ្ញុំចេញដំណើរទៅព្រោះគាត់ថានេះវាម៉ោង7:08ម៉ោងខ្ញុំញ៉ាំបាយហើយម៉ោង8:09ហើយចេញទៅលក់ឡាសាថ្មីនិងមុខមានឯករាជ្យដាច់នឹងដាច់នឹងគេហាត់ប្រាណគេជួយទិញចឹងទៅវាសាថ្មីដាច់ដាច់តកង់ឡានគេជួយទិញចឹងទៅទៅខុសពីកន្លែងហ្នឹងអត់ដាច់លក់មកចំនួនថាបាន20,000 20,000ហ្នឹងវាលប៉ដោយសារគេអត់ទូរស័ព្ទផងក្នុងមួយថ្ងៃហ្នឹងណាថ្លៃហូបណាថ្លៃតែបើគេយកខែតែ20រៀលទេបើគេយកថ្ងៃមួយថ្ងៃ5,000ហ្នឹងគេគិតទាំងទឹកទាំងភ្លើងមកបាយមកពេលព្រឹកអស់3ចិនពេលល្ងាចអស់2ឡើង5,000ចំណេញទឹកសុទ្ធបាន18,000ចេណាលក់ដាច់ឆាប់អស់តកតិចលក់តកអាឡែងអត់ដាច់អានឹងអស់តកច្រើនដល់អញ្ចឹងលុយគិតចុះគិតឡើងខ្វះអីវ៉ាន់គេធ្វើមិនជីវិតខ្ញុំកើតមកអញ្ចឹងទៅហើយមកពេញនេះមកតវងគ្មានអាទេសគ្មានអីកលលង្កូតទេកាត់ទឹកភ្លៀងបានគេម្នាក់គេជួយយកខ្ញុំនឹងទៅអង្គការនឹងទៅស្នើតែនឹងបានមកអង្គការគេបង្ហាត់បង្រៀនខាងកាត់ដេរតែខ្ញុំទៅរៀនកាត់ដេរមករកការងារអត់បានធ្វើហោះទៅតាក់ទងអង្គការនោះទៀតគេឲ្យយើងនឹងនៅរងចាំរហូតទៀតអត់មានតន់បានធ្វើអីទេតែបងគេបងអស់ខ្ញុំលក់កសែតទូណាបដីអីចឹងទៅដល់ឡាមុខរបរហ្នឹងមើលទៅដូចចិញ្ចឹមជីវិតអត់ទៅមុខផងសល់គេអត់យកវិញមកហើយខ្ញុំតម្លាក់មុខរបរហ្នឹងមកអត់ទូសាប់ជាប់អត់ទូសាប់រហូតមកចឹងទៅលះតាទិញអីថែមលក់សំគ្នាទៅអើកំឡាំងខ្លាំងណាស់អស់ហើយទៅបែកញើឡើងជោកមកជោកទៅជោកផងចង់ងាប់ចង់ងួសអស់ឡើងដងដោលរហូតចំណាតាំងពេកឡើងច្រាំងចឹងទៅប្រឹងអស់ហើយពុះពវៀនបតាំងឯងប្រឹងនឹងចិត្តចាំយើងមានណាមានបងប្អូនណាជួយខ្ញុំប្រែហួសពីប្រែបបាក់ការរស់នៅផងបបាក់ការហូបចិត្តមកកលាក់ទៅបបាក់ការផ្លូវចិនចូលយារស៊ូទាំបើយើងមិនទាំបបាក់យើងកណៅឯណាណាថ្លៃផ្ទះគេឲ្យខ្ញុំគិតតែម៉េចខ្ញុំចង់ទៅដូរកលែងទៅថាដូរទៅឲ្យឆ្ងាយយើងនឹងទៀតកំឡាំងយើងទៅឲ្យដល់ពួកអីតែយើងវាដាក់ធ្ងន់ហើយ
មនុស្សជិះពីលើទៀតវាកាន់តែធ្ងន់ទៅទៀតក៏នមមទៅដល់ឈប់3 4ដងពីការនេះខ្ញុំអត់មានពីការពីសំណាយទេខ្ញុំចាក់ឈឺម្លែងខុនក្តៅយើងហ្នឹងទទួលចេញកជ្រិលចេញកជ្រិលធ្លាក់ពីលើផ្ទះ3កាមេដល់ឥឡូវនេះទៅម៉ែខ្ញុំហ្នឹងហៅពេទ្យមកចាក់មកអីយ៉ាងទៅវាទៅស្វិតជើងយ៉ាងទៅខ្ញុំពីដើមតូចចិត្តខ្លាំងខ្ញុំចង់សម្លាប់ខ្លួនឯងនឹកឃើញថាតែងចិត្តមួយខ្ញុំថាខ្ញុំអត់សម្លាប់ទេខ្ញុំតស៊ូជីវិតខ្ញុំទៅមុខទៀតខ្ញុំធ្លាប់ពុកម្ដាយនៅបែបាច់ថែអាសាដល់យើងអត់មានឪពុកម្ដាយយើងដូចកណ្ដោចកណ្ដែងសត្វត្រាត់សត្វត្រែងខ្ញុំមិនដឹងទៅណាមកណៃគេមានម៉ែមានឪខ្ញុំក៏តែគេហៅម៉ាក់ប៉ាក៏ខ្ញុំទឹកភ្នែកដែរខ្ញុំមិនចង់អីគេខ្ញុំមិនចង់ស្ដាប់គេទេហួរថ្ងៃនេះខ្ញុំចង់ចេញបាត់បាត់ព្រមបាត់ប្រលប់ដល់ផ្ទះខ្ញុំនៅផ្ទះតែគេលឿននេះប៉ានេះម៉ាក់ហេតុអីគេមានខ្ញុំមិនអត់គេពិការដូចខ្ញុំដែរគេមិនដែរពិបាកដូចខ្ញុំទេខ្ញុំជិះពាក់គេដែរខ្ញុំមិនថាអត់ទេបើគាត់ថាជិះពាក់គេតិចតួចតិចតួចហ្នឹងខ្ញុំដែរអារម្មណ៍ដូចភ័យខ្លាចអត់មានលុយអស់គេគេបើកឡានអញ្ចឹងទៅគេណាគេលឿនលឿនកាលណាលឿនយើងអារម្មណ៍ហ្នឹងថាមិនដឹងមិនទេឆាក់ជីវិតខ្ញុំនេះបែរត្រង់ហ្នឹងមិនដឹងត្រង់ណាមិនដឹងគិតខ្លួនឯងណាមួយគេឈប់ឲ្យយើងតែទៅចាណាទៅគេបើកវឹតវឹតវឹតវើវើអញ្ចឹងគេមិនឲ្យយើងឆ្លងតាន់ទៅចិត្ត1គេនៅខ្ពើមលអើមអ្នកចិនពីកាឡើយចណាទៅគ្នាហើយទិញចណាទៅគេមិនស្ដីនិយាយរោយើងទៀតផងនឹងដូចខ្លះមិនមែនទូទៅទេចំនួនទៅគេអាណិតយើងទៅភាកច្រើនគេដូចគេអត់ឲ្យតម្លៃអ្នកចិនពីកាគេវាយតម្លៃថាយើងសុំទានហ្មងចឹងបានថាអ្នកពីកាទាំងអស់កុំដើរសុំទានគេយើងកើតមុខរបររស់ស៊ីឡើងកុំឲ្យខូចដោយពីការអស់គេខ្លះគេអ្នករស់ស៊ីខូចទាំងអស់ខ្ញុំអត់សុំខ្ញុំដាច់ខាត់ខ្ញុំមិនសុំវាអត់មានកិត្តិយសអត់ល្អវាអាម៉ាស់មុខខ្លាំងណាស់ចង់បកកើតមុខរបរផ្សេងពីនឹងទៅទៀត
ចង់បើករោងជាងកាត់ដេរហ្នឹងហើយខ្ញុំរកចំកន្លែងមុខអាចចំជីវិតខ្ញុំទៅមុខទៀតនឹងខ្ញុំធ្វើអំពើល្អឲ្យខ្ញុំនឹងជួបម៉ែឪមានបងប្អូនដូចគេចិត្តបានកុំឲ្យដូចជាតិនឹងតែទៀតជាតិនឹងយើងបានកំសត់ទៅហើយយើងរស់ក៏ខ្លួនឯងងើបក៏ខ្លួនឯងងាប់ក៏ខ្លួនឯងអញ្ចឹងទៅកម្មវិធីនេះឧបត្ថម្ភធំដោយក្រុមហ៊ុនទេសចរ Nailin Star Nailin Star មានរៀបចំដំណើរកំសាន្តក្នុងស្រុកក្រៅប្រទេសកក់សម្បត្តិយន្តហោះធ្វើ Passport ធ្វើ Visa តវ៉ីសាកក់បន្ទប់សន្តាគារនិងជួលរថយន្ត Nailin Star ជាដៃគូដំណើរកំសាន្តដ៏ល្អឥតខ្ចោះរបស់លោកអ្នក Nailin Star បម្រើសេវាចិញ្ចឹមពីបេះដូង